ឆាស់ណាស់ហេធ្នមបំពេមីមេមិនណាយចិនដាស្នេហ៍ព្រៀបបាប្រដៅរីកផ្ការូបព្រៀមរានឹងជីវ៉ាដូចមេអំបាញ់មេអំបាញ់ស្មោះស្ម័គ្រនឹងគ្នាទូវេទនីខំពុះពីតទៅទូស្លាប់ទុនតែបេះដូងក្តៅត្រសងទៅជួបជួបភ្លៀងមិនអៀងចិនដាទូរស់នៅប្រាំងរៀងរៀងឬយុគងងឹតយើងរក្សាទួងចិត្តនឹងស្នេហាគុំដល់ថ្ងៃរដូវការីស្រស់ថ្លាយើងពីកាយាផុតទុក្ខាផុតសៅមងនេះហើយជីវិតស្នេហ៍ពិតបងនឹងរូបស្រីយើងស្មោះស្ម័គ្រហាលតីពីអង្គីសូមឲ្យស្នេហ៍យើងបានជួបឋានសុខសួគ៌ីពលអោឆាតភឿថ្លាដូចជាមេអំបៅសើមក
រៀមរាណាមុំស្នាប់រយំនឹងខ្មុំក្រេបកាជាសវណ្ណរាជាវាសនាស្គាល់គំភាបូស្រាជួបនុំឆ្លងតាមបងកាត់ទឹកថ្លាឆ្វេងបងទឹកលេងស្ដាប់លេងហងុំគឺជាភ្លេងទឹកជ្រងដងភ្នំអូប្រគំខាត់ដំឡាយើងអូអូយកជំនោមិនដូNay yeah.
ចង់ជឿចង់មិនផងទេស្រីបងស្នេហ៍ពីស្រីលើពីសងខាបងស្នេហ៍អូនពិតឥតតែថាបាប្រស្មងលើរូបអូនមិនអូនប្រកលចិត្តប្រកលទាំងប្រានបងអូនណាស្រីគ្មានអ្វីព្រមបានយើងរួមសុខសាន្តបានអង្គតែយើងបងតងបងស្រស់ម្លេះទ្រូងបងសើប្រេងព្រោះសំអស់ស្រីស្រយុទ្ធស្រយំបាត់បង់ស្មារតីដូចកូនបងស្រីត្រូវសព្រៀនប្រហាលោទាំងរឹកពីមេយិតអត់រួងសំនៀងដូចសារីកាមកខាងមកខូនបងសូមស្នេហាណាកែវកូនថាព្រមស្នេហ៍ប្របងទេហើយចេញឲ្យឆាំក៏មកផ្លែផ្កាប្រយ័ត្នខ្ញុំថាឲ្យបងខ្មាស់គេប៉ុណ្ណឹងបងសូមត្រង់ត្រាប់មកស្មងនឹងគ្នាលោកជីវិនស្លាប់ជួមជាគូគប់គ្រប់គ្រប់ជាទៅអើThank you.
ចំឡើយស្នេហាភ្លាក់ក្តីអែមដូចទឹកខ្មុំបងដូចជាផើហ៊ុំរងមុនដូនទាំងស្នេហាបងចាញ់វងធាស្រោដូចផ្កាព្រីកណ្ដាលសួនច្បារវាស្នាបានកាច់ស្រងក្លិនបងបងថាផ្កាបងសន្យាតែផ្កាអូនមួយជីវិតសូមអើយស្នេហ៍ពេជ្រកុំក្បត់ចិត្តអូមួយមិនបងស្មត់ជូនណាព្រមជាពីងដែលបងសន្យាបងហ៊ានពូអោរាថាពេលដូចបងតែមួយស្អីស្បត់ថាលោកីបងមានតែរូបស្រីមួយបងបងថាផ្កាបងសន្យាតែផ្កាអូនមួយជីវិតសូមអើយស្នេហ៍ពេជ្រកុំក្បត់ចិត្តអូវមិនបងស្បត់ជូនណាអូនព្រមជាពីងដែលបងសន្យាបងហ៊ានពូអោរាថាពេលដូចបងតែមួយស្អីស្បត់ថាលើលោកីបងមានតែរូបស្រីមួយចិត្តយល់ថ្លើយពីថាភរិយាស្វាមីព្រះតែភក្តីមិនមានលំអៀងញញឹមមិនអើយក្រំក្រៀមគឺជាផ្លែស្ពានសូភមង្គលមិនក្បត់មិនមានបែកកលអស់ស្វល់តែពីថាមេត្តាក្តីថ្នាក់ថ្នមបីប្រឡោមមិនប្រែសើបស្នេហ៍គឺពីយ៉ាងខ្លីវាមានន័យមិនអាចកណនីស្វាមីហើយនឹងភរិយាពិតជាសំខាន់
គឺជាកម្មសិទ្ធិគឺជាជីវិតភរិយាស្វាមីបើទាំងលោកឬដូនាំលោកីចំអស់លោកyeah.
រាត្រីបានជួបថ្លៃគូសង្សារនេះគឺជាវាសនាដែលបានសាងពីបុព្វចិនសំពោតាមវាតាបងនំទៅឆ្ងាយព្រុងរូបបងសោពីលះគេណានេះតោះចាប់ជុលរិចមាត់ហើយណាខ្លាចនោះខ្លាចគុនកំបងគេខកបើកមាត់ឲ្យហើយនោះគេបើកឲ្យចេះហ្នឹងទៀតតែចឹងនេះបាទដឹងហើយតោះគុនកំបងម្ដងមកណាបងសុំជាប់ក្រែមបាទដឹងកន្លែងណាមេ2 3បាទហប់បាទបាទបាទអរគុណយូរពេកណាស់បាទបាទបងយូរតរាប់បាទកម្មវិធីបន្តកម្មវិធីចាំក្រោយទៀតណាកម្មវិធីបបោះកាតែអត់ជឿអាពិសោធន៍ប្រៀបអញហ៎ខ្ញុំជួយបកកាត់ខ្លួនមកបាទខ្ញុំជួយមកពូមិនដឹងទៀតពូពូតោដែរពូវិញពីបាញ់បើបាទមកទៀតណាបាទ1 2 3ប្រហែលនេះតោះជូនតោះជូនអីទូនឹងពីបើណាតែជូននឹងពីតោះតោះជូនកូនកឡោកគាត់មកវិញកូនកឡោកគាត់រួមមកហ្នឹងឲ្យសុខសប្បាយហើយអាយុវែងអាសុខសប្បាយហើយកូនកឡោកឲ្យវែងតិចតោះកូនកបមក្លីបានហើយណាជួយកូនកបមក៏នៅតែផ្ទះកូនកឡោករត់ទីឆ្ងាយអរគុណណាអញ្ចឹងទេកម្មវិធីចុងក្រោយគឺកម្មវិធីបារំស្លូបាទណាលត់ពណ៌លត់ផ្នែកលត់ទ្រូស្នាSmile, but I'm still
ាពជំនឿព្រះបាទរងវងបាទអរគុណច្រើនអរគុណកូនលោកពីWe'll be right back.
ជំរាបមួយបាត់
ច្រើនបាទសូមអរគុណចាស់ហើយសូមអរគុណបងអតិថិជននិងភ្ញៀវកិត្តិយសI'm not afraid to die.
Thank you.
័យឲ្យបងរស់កុំហូចគងកាលពីមុនពីថ្ងៃនេះតទៅជប់ធ្វើឲ្យអូនយំជប់ទុកគ្រូបងចោលទៀតហើយឈ្លោះគ្នាឈប់យល់តែចិត្តខ្លួនអើយឈប់តែអារម្មណ៍កូនក្មេងឈប់ជាឆាឈប់រកគ្រឿងងងងបើចិត្តទូលារៀនយល់ពីហេតុផលខំឆ្កងផ្ដល់ឱកាសគ្នាកែលំអ